សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងព្រាយសក់វែងជាយូរណាស់មកហើយមានគេដំណាលតតគ្នាមកថានៅនឹងដើមអំពិលធំមួយដើមដែលដុះនៅក្បែរមាត់ផ្លូវចូលទៅភូមិតូចមួយក្នុងខេត្តបាត់ដំបងមានព្រាយស្រីកាច់ឆ្នាស់មួយសន្ធិដ្ឋនៅអ្នកភូមិដែលធ្លាប់បានប្រទះភ្នែកឃើញព្រាយនោះម្ដងម្កាលខ្លះថានាងចេញមកក្នុងទម្រង់ជាភ្លើងព្រាយខ្លះទៀតថាធ្លាប់បានឃើញអង្គុយនៅលើមេឃដើមអំពិលរំសាយសក់ដ៏វែងអន្លាយខ្មៅរលោងស្រិលទម្លាក់តាំងពីលើមេឃឈើរហូតដល់គល់នៃដើមអំពិលវេលាព្រឹកព្រលឹមស្រាងស្រាងវេលាថ្ងៃម៉ោង12ដែលពន្លឺព្រះអាទិត្យមិនអាចចាំងទម្លុះស្លឹកនៃដើមអំពិលនិងវេលាល្ងាចពេលថ្ងៃបាក់រសៀលឲ្យតែវេលាណាដែលព្រះអាទិត្យបាត់ពន្លឺហើយស្ងាត់នោះគេតែងតែឃើញនាងព្រាយចេញមកច្បូតសក់រំសាយលេងហើយហេតុនេះហើយអ្នកភូមិមិនថាក្មេងមិនថាចាស់ប្រុសឬស្រីបើកាលណាតែមានដំណើរគប់ជួននឹងត្រូវឆ្លងផ្លូវនេះគេច្រើនតែដើរផ្លូវវៀងប្រសិនបើគ្មានគ្នាចាប់ពីពីរនាក់នោះទេព្រោះបើហ៊ានតែដើរតែម្នាក់ឯងពួកគេប្រកាសក្នុងចិត្តថានឹងបានជួបនាងព្រាយសក់វែងនោះហើយក៏ប្រហែលជានឹងត្រូវនាងព្រាយធ្វើមុខធ្វើមាត់ដាក់ផងក៏ថាបានដោយសារតែភិតភ័យនឹងព្រាយសក់វែងនេះអ្នកស្រុកអ្នកភូមិដែលនៅក្បែរដើមអំពិលនេះក៏ធ្លាប់ហៅគ្រូចាប់ព្រាយមកបង្ក្រាបនាងព្រាយដែរក៏ប៉ុន្តែពុំបានផលផេះអ្វីនោះឡើយគ្រូទាំងនោះមានខ្លះក៏ឈឺស្លាប់ក្រោយពេលធ្វើពិធីចប់ឯខ្លះទៀតក៏បាក់ស្បាតលែងហ៊ានមកបង្ក្រាបនាងព្រាយនេះបន្តទៅទៀតក្រោយគ្រូដែលមកបង្ក្រាបនាងព្រាយបាក់ស្បាតអស់ជាច្រើនអ្នករួចមកអ្នកភូមិក៏មិនបានទៅអញ្ជើញគ្រូឯណាមកទៀតដែរយល់ថាទោះបីជាហៅគ្រូមកប៉ុន្មានអ្នកទៀតក៏មិនអាចបណ្ដេញព្រាយនេះចេញបានដែរម្យ៉ាងគ្រូដែលនៅក្នុងភូមិក៏គ្មានអ្នកណាហ៊ានមកបណ្ដេញនាងព្រាយសក់វែងនេះបន្តទៀតដែរថ្ងៃមួយមានបុរសសម្បុរខ្មៅស្រអែមសក់រួញអង្គាសដីជិះម៉ូតូអាសង់សេរីចាស់ដឹកសម្ភារៈសំពីងសំពងរួចអំពាវនាវថាមុងភួយទេមុងភួយស្អាតស្អាតបងប្អូនមីងមីមានអ្នកណាត្រូវការមុងភួយដែរទេបុរសនេះជាជនជាតិឥណ្ឌាមានមុខរបរជាអ្នកលក់មុងភួយដឹកតាមម៉ូតូបានធ្វើដំណើរមកពីភូមិស្រុកឆ្ងាយចូលមកដល់ភូមិនេះថ្ងៃបាក់រសៀលទៅហើយបុរសជនជាតិឥណ្ឌានេះដូចជាគ្មានលក់បានមួយកាក់មួយសេនតាល់តែសោះគាត់ជិះម៉ូតូបណ្ដើរងាករកមើលកន្លែងឈប់សម្រាកបណ្ដើរក៏បានប្រទះជាមួយនឹងដើមអំពិលនៅក្បែរមាត់ផ្លូវដែលមានម្លប់ត្រឈឹងត្រឈៃមិនបងអង្គយូគាត់ក៏ឈប់ម៉ូតូក្បែរដើមអំពិលនោះដើម្បីសម្រាកខ្យល់បក់រំភើយរំភើយធ្វើឲ្យស្លឹកតូចតូចធ្លាក់ពីដើមអំពិលចុះមកដីបន្តគ្នាជាប់មិនដាច់ខ្យល់ត្រជាក់ម្លឹងម្លឹងពូឥណ្ឌាននេះស្ងាបហើយពោលឡើងថាអូយយីណោះដើមអំពិលនេះមានម្លប់ត្រឈឹងត្រឈៃដូចនៅក្នុងទូតកកស្រុកឥណ្ឌាអញ្ចឹងវ៉ៃស្រុកខ្មែរនេះចំជាមានទេសភាពស្អាតល្អតែម្ដងទោះតែផ្លូវក្នុងភូមិនេះជង្ហុកដូចអំបែងនំគ្រក់អញ្ចឹងណោះអើយរកបន្ទ្រេតខ្លួនឲ្យស្រួលសរសៃសរសូងបន្តិចសិនអឺថាហើយគាត់ក៏បន្ទ្រេតខ្លួនហើយមិនយូរប៉ុន្មានក៏លងលក់បាត់ទៅ
ពេលល្ងាចខ្យល់បក់កាន់តែត្រជាក់ចំណែកឯផ្ទៃមេឃប្រែទៅជាខ្សោយពន្លឺមិនសូវក្តៅប៉ុន្មាននោះទេកំពុងតែលងលក់ស្រួលខ្លួនផងពូឥណ្ឌាស្រាប់តែឮសំឡេងមនុស្សស្រីសួរមកថាពូវេពូក្រោកឡើងមើលមិនដឹងជាដេកអីដេកយ៉ាងនេះអ្នកលក់នេះដាស់មិនភ្ញាក់សោះពូឥណ្ឌាបើកភ្នែកមុំមីមមើមមើលឃើញនារីម្នាក់ស្លៀកពាក់មិនដូចមនុស្សធម្មតាឡើយគឺនាងស្លៀកសំលៀកបំពាក់ដាច់រតេរតាយដូចជាអ្នកសុំទានគាត់ក៏តបឡើងថារោគអីដែរនាងណែខ្ញុំអត់មានលុយទេព្រោះលក់មិនទាន់ដាច់មួយផងទៅសុំទានកន្លែងផ្សេងទៅនាងសុំទានអីពូឯងនេះមើងងាយខ្ញុំម្ល៉េះខ្ញុំមករោគតិចមុងមិនមែនមកសុំទានទេពូឥណ្ឌាឮថាមករោគតិញមុងក៏ភ្ញាក់ឡើងរៀងស្វាងពីដំណេកត្បិតឥឡូវមានអ្នកតិញម្នាក់ហើយគាត់ក៏បន្តថាអូឲ្យខ្ញុំសុំទោសផងនាងណែទើបតែងើបពីដេកអំបញ្ញមិញមើលមិនសូវច្បាស់ចង់តិញប៉ុន្មានដែរមិនអីទេលើកលែងឲ្យម្ដងចុះមុងមួយប៉ុន្មានខ្ញុំចង់តិញយកទៅចងនៅចុងឈើកុំឲ្យមុខខាំខ្លាចក្រុនឈាមមុង12000នាងតែណែនាងយកទៅចងឯណាអំបញ្ញមិញខ្ញុំថាខ្ញុំយកទៅចងនៅចុងឈើហ្នឹងណាពូរួចផ្ទះនាងនៅចុងឈើមែនបានយកទៅចងនៅចុងឈើពូឥណ្ឌានេះគាត់ស្មានតែនាងនិយាយលេងគាត់ក៏និយាយលេងទៅនាងវិញនាងព្រាយបានទិញមុងរបស់គាត់និងបានឲ្យលុយគ្រប់តាមចំនួនរួចពូឥណ្ឌាក៏បានងើបដើរមករកម៉ូតូរបស់គាត់រៀបនឹងបញ្ឆេះម៉ាស៊ីនទៅហើយក៏ស្រាប់តែបានឮសំឡេងពីក្រោយគាត់ថាពូអើយទិញមុងផ្លិចទិញកន្ទែលបាត់ខ្ជិលចុះទៅវិញទៀតណាជួយយកកន្ទែលមួយមកលូកឲ្យខ្ញុំផងពូឥណ្ឌាក្រឡេកទៅមើលខាងក្រោយឃើញនាងព្រាយអង្គុយនៅលើចុងឈើទម្លាក់សក់យ៉ាងវែងអន្លាយចុះមកក្រោមធ្លាក់ដល់ដីបើកភ្នែកធំធំប៉ុនប៉ុនណានៃញញឹមស្ញាញ់ចេញថ្មិញសស្ញាចពូឥណ្ឌានេះឃើញហើយមិនបងអង់យូរឡើយគាត់ក៏ធាក់ម៉ូតូគាត់យ៉ាងលឿនតែដោយល្បឿនម៉ូតូលឿនពេកមិនបានប្រយ័ត្នគាត់ក៏ជ្រុលទៅបុកខ្ទមទុកចោលរបស់អ្នកភូមិធ្លាយពីម្ខាងទៅម្ខាងហើយធ្លាក់អីវ៉ៃអីវ៉ាន់រប៉ាត់រប៉ាយតែគាត់មិនបាននៅរើសនោះទេគឺគាត់ជិះរត់ឲ្យផុតតែពីកន្លែងនេះតែប៉ុណ្ណោះដោយសារតែដឹងថាព្រាយសក់វែងនេះចេញឲ្យឃើញស្ដែងស្ដែងទើបអ្នកភូមិនេះមិនសូវដើរកាត់ផ្លូវនេះប៉ុន្មានឡើយប្រសិនបើគ្មានកិច្ចការក៏ប៉ុន្តែអ្នកដែលត្រូវព្រាយនេះចេញឲ្យឃើញគឺច្រើនតែជាអ្នកដំណើរដែលមកពីស្រុកទីទៃមិនដែលដឹងអំពីព្រាយដែលស្ថិតនៅនឹងដើមអំពិលក្នុងភូមិនេះម្យ៉ាងដោយសារតែផ្លូវនេះជាផ្លូវធំនិងជាផ្លូវដែលភ្ជាប់ពីភូមិតូចនេះទៅភូមិស្រុកដទៃទៀតទើបសម្បូរអ្នកដំណើរដែលមកពីស្រុកឆ្ងាយឆ្ងាយឆ្លងកាត់ណាស់លុះអត្រិតមួយក៏មានប្តីប្រពន្ធពីរនាក់ដែលទើបតែមកពីជប់លៀងឡើងផ្ទះបងប្អូនជ្រុលដល់ម៉ោង11កណ្ដាលអត្រិតទើបធ្វើដំណើរដោយម៉ូតូឆ្លងកាត់តាមផ្លូវនេះសំលេងម៉ូតូពូញាញ់និងមីងរួញត្រែនត្រែនបន្លឺឡើងមកពីចម្ងាយសំដៅឆ្លងកាត់ទីនេះភ្លើងម៉ូតូរបស់អ្នកទាំងពីរមិនសូវជាភ្លឺប៉ុន្មាននោះទេលុះដល់ចូលជង្ហុកម្ដងៗសឹងធ្លាក់មីងរួញពីម៉ូតូមុខមីងរួញឡើងក្រហមដូចរលាកភ្លើងចំណែក
ែកឯត្របកភ្នែកខាងលើក៏ធ្លាក់មកគ្របសឹងសពអស់កែវនេត្រាទៅហើយទំនងនេះយើងអាចមើលដឹងថាមីងរួនស្រវឹងសឹងជោកប្រានទៅហើយរីឯពូញាញ់វិញមើលទៅនៅមានស្មារតីនឹងនោធម្មតាជីចិត្តបានមកដល់ត្រង់ដើមអំពិលមីងរួនក៏និយាយឡើងថាឈប់សិនអើយវាឈប់សិនខ្ញុំចង់ក្អួតពូញាញ់ឈប់ម៉ូតូហើយក៏ពោលឡើងថាអូយ៉ាអញប្រាប់ហើយថាកុំអោយដាក់ច្រើនពេកដាក់តលតែដើមមិនចង់រួចផ្លូវទៅផ្ទះនៅឆ្ងាយបើឲ្យឡៃទៅឈប់អញ្ចឹងមិនដឹងកាលណាបានដល់ភូមិវ៉ៃពូញាញ់គាត់រអ៊ូតែម្នាក់ឯងដោយមិនបានដឹងថាមីងរួនគាត់រត់ទៅក្អួតនៅនឹងគល់ដើមអំពិលនោះទេមិនត្រឹមតែក្អួតទេគាត់ថែមទាំងឆ្លៀតបត់ជើងតូចនៅទីនោះទៀតផងចំណែកឯពូញាញ់ឯនេះគាត់អង្គុយចាំមីងរួនដោយឱនក្បាលទៅទល់នឹងក្បាលម៉ូតូព្រោះរៀងស្រវឹងតិចតិចដែរបានបន្តិចកែបម៉ូតូខាងក្រោយក៏រៀងមានទំងន់ហាក់បីដូចជាមានអ្នកណាម្នាក់ឡើងអង្គុយពីលើពូញាញ់គាត់ងើបមុខឡើងហើយធាក់ម៉ូតូបណ្ដាលនិងរអ៊ូតែមិនបានងាកទៅមើលខាងក្រោយចំនោះទេគ្រាន់តែក្អួតចិត្តនេះអត់ទៅក្អួតដល់ឡើងមួយមេឃមួយដីយ៉ាប់ណាស់មីងរួនឮសំឡេងម៉ាស៊ីនម៉ូតូឆេះគាត់ក៏ក្រឡេកមកមើលឃើញម៉ូតូពូញាញ់ចេញបានបន្តិចទៅហើយហើយនៅខាងក្រោយឃើញមានដឹកស្អីក៏មិនដឹងខ្មៅផងសផងលុះគាត់ក្រឡេកមើលឲ្យជាក់ទើបឃើញព្រាយស្រីសក់វែងកំពុងតែអង្គុយនៅលើម៉ូតូពីក្រោយប្តីរបស់គាត់ទម្លាក់សក់យ៉ាងវែងអន្លាយអូសតាមម៉ូតូរហូតនាងព្រាយលើកដៃបាយបាយមីងរួនហើយសើចស្ញញធ្វើដូចជាគ្មានជំពាក់លុយប្តីប្រពន្ធនេះមួយរៀលរវល់តែផ្លឹកម៉ូតូជិះកាន់តែឆ្ងាយទៅទើបគាត់ភ្ញាក់ដឹងខ្លួនហើយរត់តាមម៉ូតូប្តីរបស់គាត់ដោយស្រែកបណ្ដើរផងថាហើយវាព្រៃទេហើយវាព្រៃទេវ៉ៃយីអើដឹកមិនមើលព្រៃឬមនុស្សទេអីចាំខ្ញុំផងម៉ូតូជិះកាន់តែលឿនទៅមីងរួនរត់ទាំងស្រវឹងទៅធ្លាក់ភក់ប្រឡាក់ខ្លួនស្រមកចំណែកឯពូញាញ់ឯនេះចេះតែឆ្ងល់ថាជិះមួយសន្ទុះទៅហើយម្ដេចមិនឃើញប្រពន្ធនិយាយស្ដីមួយម៉ាត់សោះអញ្ចឹងហេតុនេះហើយគាត់ក៏និយាយឡើងថាដេកលក់ហើយទៅដឹងម៉ែវាដេកតែថ្ងៃទេយប់ឡើងមិនដែលដេកទេអើវាឬសំដីនេះហើយពូញាញ់ឈប់ម៉ូតូហើយក្រឡេកមកមើលក្រោយព្រោះគាត់ប្លែកក្នុងចិត្តលុះក្រឡេកមកឃើញថាជាព្រាយគាត់ភ័យឡើងបះសក់ជ្រងឡើងទៅលើក៏លោតចុះពីលើម៉ូតូរត់ទៅមុខរត់ដល់ផ្លូវខាងមុខក៏បានឃើញនាងព្រាយនៅឈរចាំគាត់ខាងមុខនោះទៀតហេតុនេះគាត់ក៏រត់បកមកក្រោយឡើងម៉ូតូរបស់គាត់វិញហើយបើកត្រឡប់ក្រោយដើម្បីគេចពីព្រាយមីងរួនក៏ដើរកាន់ស្បែកជើងដែលដាច់ព្រោះធ្លាក់ភក់ទៅខាងមុខតាមផ្លូវដែលម៉ូតូរបស់ប្តីគាត់ជិះទៅគាត់ខឹងនឹងព្រាយផងខឹងនឹងប្តីគាត់ផងហើយក៏រអ៊ូថាចង្រៃយោមីព្រាយចោលម៉ាស៊ីននៅមិននៅទៅឡើងជិះម៉ូតូប្តីឯងអាគាត់ញាញ់នឹងក៏អញ្ចឹងទៀតព្រាយក៏ដឹកមិនមើលអាគាត់នេះមិនចោលមាយាទព្រាននារីសោះបានបន្តិច
ភ្លើងម៉ូតូពុញញ៉ាញ់ក៏ត្រឡប់មកវិញមីងរួញឃើញហើយដឹងថាជាភ្លើងម៉ូតូរបស់ប្តីគាត់គាត់ក៏ឈប់ហើយឈរនៅមួយកន្លែងចាំម៉ូតូមកដល់ភ្លើងម៉ូតូចាំងទៅចំមីងរួញដែលប្រឡាក់ភក់ស្រមកនោះមើលទៅដូចជាខ្មោចពុញញ៉ាញ់ភ័យណាស់គាត់ក៏ចុះពីលើម៉ូតូម្ដងទៀតរួចហើយរត់ត្រឡប់ទៅក្រោយវិញមីងរួញឃើញប្តីរត់ត្រឡប់ក្រោយក៏រត់តាមម្ដងទៀតហើយស្រែកថាអើវាខ្ញុំទេចាំផងមីងរួញរត់បណ្ដើរស្រែកបណ្ដើរអស់ចម្ងាយផ្លូវយ៉ាងឆ្ងាយទើបពុញញ៉ាញ់គាត់ស្ដាប់ដឹងថាជាប្រពន្ធរបស់គាត់គាត់ក៏ឈប់បន្តិចរួចសម្លឹងមើលឲ្យជាក់ប្រកន់ពុញញ៉ាញ់គាត់សប្បាយចិត្តពេលបានជួបនឹងមីងរួញវិញដោយសារតែគាត់ដឹងថាមីងរួញនេះឲ្យតែស្រវឹងដឹងតែគ្មានចេះខ្លាចខ្មោចខ្លាចព្រាយនោះទេមីងរួញដើរទៅជិតពុញញ៉ាញ់ទាំងហត់គគុះរួចក៏ពោលឡើងថារួចខំរត់រំបលយូរស្អីប្រពន្ធឯងសោះនឹងបើយកភក់មកលាបពេញខ្លួនអញ្ចឹងនរណាមើលស្គាល់លាបអីរត់តាមម៉ូតូឯងឡើងដួលចង់ដាច់ខ្យល់ទៅហើយហើយជិះម៉ូតូមិនមើលមុខមើលក្រោយទេព្រាយក៏ដឹកដែរអណាដឹងបើស្រវឹងទាំងអស់គ្នាតោះទៅយកម៉ូតូយើងវិញវាមកទៀតឥឡូវហើយបើវាសឿងហើយវាមកអញវាយឲ្យដឹងដៃមីរួញម្ដងរួញតែខ្លួនទេវើយតែចិត្តមិនរួញជាមួយទេប្រាប់ឲ្យដឹងទៅវើយមីព្រីជជុះថាឲ្យប្តីប្រពន្ធទាំងពីរអ្នកនេះក៏ដើរត្រឡប់ទៅយកម៉ូតូជិះទៅផ្ទះវិញចំណែកឯព្រីសក់វែងនោះក៏មិនឃើញចេញមកឲ្យអ្នកទាំងពីរឃើញទៀតដែរថ្ងៃបន្ទាប់មានឈ្មោះឈើម្នាក់មានឈ្មោះថានាយដាំដែលបានជិះឡានរបស់គេមកមើលដីស្រែចម្ការនៅភូមិមួយដែលត្រូវឆ្លងកាត់តាមផ្លូវនេះក៏បានប្រទះឃើញដើមអំពិលមួយដើមនេះធំល្អអាចយកទៅធ្វើជាគ្រឿងសង្ហារឹមបានគេក៏បានសាកសួរអ្នកភូមិដើម្បីរកទិញពីអ្នកភូមិក៏ប៉ុន្តែអ្នកភូមិប្រាប់ថាដើមនេះគ្មានម្ចាស់នោះទេហើយបើសិនជានាយដាំអាចកាប់យកទៅបានក៏ពួកគេរត់តែសប្បាយចិត្តព្រោះដើមនេះធ្វើឲ្យអ្នកភូមិខ្លាចរអាដោយសារតែនាងព្រាយដែលនៅអាស្រ័យនាយដាំឮថាដើមនេះអត់មានម្ចាស់ហើយថែមទាំងមានព្រាយនៅបើតាមជំនឿអញ្ចឹងដើមនេះច្បាស់ជាមានក្លិមរឹតតែអាចលក់បានថ្លៃហេតុនេះហើយគេក៏បានសុំអនុញ្ញាតពីអ្នកភូមិដើម្បីហៅកូនគូលីរបស់ខ្លួនឲ្យយកម៉ាស៊ីនអាឈើមកអាដើម្បីរំលំដើមអំពិលនេះប៉ុន្មានថ្ងៃក្រោយមកកូនគូលីរបស់នាយដាំពីរនាក់ក៏បានមកអារំលំដើមអំពិលនេះពេលរៀបចំអារំលំដើមអំពិលនេះម៉ាស៊ីនអាឈើបញ្ឆេះមិនឆេះទាល់តែសោះទើបនាយដាំប្រាប់ឲ្យកូនគូលីរៀបចំសែនព្រេនជាមុនសិនគេក៏យកមន់ស្ងោនិងក្បាលជ្រូកមកសែនឲ្យអ្នកតាម្ចាស់ទឹកម្ចាស់ដីនៅទីនេះរួចទើបចាប់ផ្ដើមអាខ្យល់ធ្លាក់មកខ្លាំងខ្លាំងម៉ាស៊ីនអាឈើខូចអស់រហូតដល់ទៅ5គ្រឿងទើបនៅទីបំផុតដើមអំពិលនោះក៏ត្រូវបានរលំជាស្ថាពរដើមអំពិលរលំលឺសូរក្រាំងពពកខ្មៅមួយរំពេចអ្នកស្រុកអ្នកភូមិខ្លះរត់ចូលផ្ទះខ្លះកាន់អង្គរបាចនៅមុខផ្ទះដើម្បីបញ្ជាពីភាពចង្រៃក្រែងលោនាងព្រាយអស់ទីលំនៅចេះតែរត់ចូលទៅនៅផ្ទះគេផ្ទះឯងអ្នកខ្លះក៏អុជធូបប្រាប់ម្ចាស់ទឹកម្ចាស់ដីនិងជំនាងផ្ទះរបស់ខ្លួនដើម្បីឲ្យមើលថែរក្សាផ្ទះសម្បែងរបស់ពួកគេផងដែរកូនរន្ទះកើតឡើងមួយរំពេចនាយដាំនិងកូនគូលីបានឮសំឡេងខ្យល់វូវូមេឃខ្មៅបាត់ពន្លឺអ្នកទាំងបីក៏បានឃើញនាងព្រាយសក់វែងនោះឈរយំស្រែកដោយកំហឹងមុខមាត់នាងអាក្រក់ហើយពង្រីកខ្លួនធំឡើងរួចក៏ស្រែកឡើងថាអ្នកនាងអើយពួកឯងមកកាប់ដើមអំពិលយើងសូមដើមអំពិលយើងវិញមក
នាយដាំនិងកូនគូលីរត់ចោលកន្លែងនោះទាំងភ័យខ្លាចដើម្បីស្វែងរកជំនួយខ្យល់បក់កាន់តែខ្លាំងនាងព្រាយក៏ប្រែទៅជាតូចហើយពោបខ្លួនវាទៅលើដីតាមបន្លាចអ្នកទាំងបីព្រមទាំងធ្វើមុខធ្វើមាត់គួរឲ្យរន្ធន់ព្រាយនេះបានត្រឹមតែតាមបន្លាចអ្នកទាំងបីនឹងធ្វើឲ្យអ្នកទាំងបីនេះឈឺតែប៉ុណ្ណោះតែមិនអាចប៉ះពាល់ដល់អ្នកទាំងបីបានឡើយព្រោះខ្លួននាងជាអរូបដោយសារតែអ្នកភូមិគេបិទទ្វារចូលផ្ទះអស់ទៅហើយអ្នកទាំង3នាក់នោះក៏រត់រហូតបានទៅដល់វត្តទើបនាងព្រាយនោះលែងដេញតាមក្នុងចំណោមអ្នកទាំង3មានកូនគូលីម្នាក់ដោយសារតែភ័យពេកទើបពេលទៅដល់ផ្ទះវិញឈឺជ្រុះសក់លួសប្រលឹងស្លាប់បាត់ទៅចំណែកឯនាយដាំនិងកូនគូលីម្នាក់ទៀតដោយសារតែទប់ស្មារតីបាននឹងនោះក៏មិនមានបញ្ហាអ្វីកើតឡើងដែរគ្រាន់តែពួកគេត្រូវនិមន្តលោកឲ្យសូត្រមន្តដើម្បីបញ្ជាចង្រៃដែលបានជួបប្រទះប៉ុណ្ណោះដើមអំពើដែលដួលរលំនោះគ្មានអ្នកភូមិណាម្នាក់ហ៊ានទៅទាញចេញនោះទេគឺຕົករហូតដល់រយស្លឹកជ្រុះអស់ជាច្រើនខែហើយដោយមិនដែលឃើញនាងព្រាយនោះចេញឲ្យឃើញបន្តទៀតទើបហ៊ានទៅអូសដើមដែលងាប់នោះចេញនិងគាស់ឫសនៃដើមអំពើនោះកុំឲ្យដុះសាជាថ្មីចំណែកឯនាងព្រាយសក់វែងនោះក៏គ្មានអ្នកណាដឹងថានាងទៅឋិតនៅឯណាទៀតដែរគេគ្រាន់តែដឹងថាព្រាយនេះប្រហែលជារត់ទៅឋិតនៅនឹងដើមឈើណាមួយហើយព្រោះទោះជាយ៉ាងក៏វាត្រូវការដើមឈើដើម្បីអាស្រ័យនៅដែរហើយរឿងនិទាននេះសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះឯងហោលោកអ្នកទស្សនាជាទីរាប់អានរឿងព្រាយសក់វែងសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះរឿងនិទានបែបជំនឿគឺសរសេរឡើងតាមផ្នត់គំនិតនិងការជឿរបស់មនុស្សដែលមានជំនឿមិនកំណត់ថាពិតឬមិនពិតនោះទេនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ Link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា